បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលឡាខ្ញុំលើកយកអត្ថបទនៃព័ត៌មានមួយមកជម្រាបជូនដែលមានចំណងជើងថានាយឧត្តមសេនីយ៍ហឹមយ៉ាន់ថាអ្នកបើកបរគ្មានផ្លាកលេខតែមានបង្កាន់ដៃធ្វើផ្លាកលេខនៅមន្ទីរសាធារណការស្នើកុំឲ្យផាកពិន័យករណីនេះដោយគ្រាន់តែបាទមុនចូលទស្សនានឹងតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទភ្នំពេញនៅរសៀលថ្ងៃទី1ខែឧសភាឆ្នាំ2020គណៈពេលដែលនគរបាលចរាចរណ៍ទូទាំងប្រទេសបាននឹងកំពុងអនុវត្តការរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកនោះនាយឧត្តមសេនីយ៍ហឹមយ៉ាន់អគ្គស្នងការនគរបាលជាតិបានប្រាប់ដល់ស្នងការដ្ឋាននគរបាលខេត្តរាជធានីទាំងអស់មិនត្រូវផាកពិន័យចំពោះយានយន្តដែលបើកគ្មានផ្លាកលេខតែមានបង្កាន់ដៃធ្វើផ្លាកលេខនៅមន្ទីរសាធារណការនោះនាយឧត្តមសេនីយ៍ហឹមយ៉ាន់អគ្គស្នងការរងនគរបាលជាតិបានប្រាប់ឲ្យដឹងថាសូមណែនាំដល់ក្រុមស្នងការដ្ឋាននគរបាលខេត្តរាជធានីក្នុងករណីត្រួតពិនិត្យមានយានយន្តបើកគ្មានផ្លាកលេខតែមានបង្កាន់ដៃធ្វើផ្លាកលេខនៅមន្ទីរសាធារណការស្នើគុំពិន័យករណីនេះតែណែនាំឲ្យគាត់គុំតន់ប្រើប្រាស់ឡាននេះរហូតផ្លាកលេខពាក់ត្រឹមត្រូវជាមួយនេះផងដែរនាយឧត្តមសេនីយ៍ក៏បានស្នើដល់សមត្ថកិច្ចអនុវត្តច្បាប់ធ្វើការណែនាំដល់អ្នកបើកបរគ្មានផ្លាកលេខតែមានបង្កាន់ដៃផ្លាកលេខនៅមន្ទីរសាធារណការកុំទាន់ប្រើប្រាស់រថយន្តតាមដងផ្លូវរហូតដល់មានផ្លាកលេខត្រឹមត្រូវសិនទើបចាប់ផ្ដើមបើកបរតាមដងផ្លូវបាយលែនេះខាងបាចរាចរណ៍ផ្លូវគោកនាយឧត្តមសេនីយ៍ហឹមយ៉ាន់លោកបានលើកបន្លងថារថយន្តណាដែលបើកបរតាមដងផ្លូវបាទពុំទាន់ធ្វើផ្លាកលេខហើយបាទកុំអាចធ្វើប្រើប្រាស់រថយន្តបានឡើយបាទរហូតដល់ថ្ងៃដែលប្រាប់ធ្វើផ្លាកលេខហើយបាទទើបអាចចរាចរតាមដងផ្លូវបានបងបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា